សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ជាទីមេត្រីចា៎ខណៈពេលនេះផងដែរនឹងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកចែកជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកំសាន្តចា៎អត្ថបទនេះគឺមានចំណងជើងថាស្ទើរមិនជឿក្រោយសម្រាលកូន2ខែចា៎រៀងសុគន្ធកញ្ញាចាស់កមស្លីមជាងមុនស្អាតកប់ក្រោយបង្ហាញមុខជាសាធារណៈលើកដំបូងចាប្រិយមិត្តមួយចំនួនដែលជាអ្នកគាំទ្ររបស់កម្ពុជាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសអ្នកនាងចាអុកសុគន្ធកញ្ញាច្បាស់ជាជ្រាបហើយថាចាប់តាំងពីអ្នកនាងមានផ្ទៃពោះមកទម្ងន់របស់អ្នកនាងហាក់កើនឡើងជាលំដាប់ចាដែលធ្វើឲ្យអ្នកគាំទ្រចាប់អារម្មណ៍មែនទែនយ៉ាងណាមិញស្រាប់តែការពីព្រឹកមិញនេះអ្នកនាងអុកសុគន្ធកញ្ញាបានធ្វើឲ្យអ្នកគាំទ្រចាភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយឃើញការបង្ហាញមុខជាផ្លូវការជាលើកដំបូងក្រោយសម្រាលកូនបាន2ខែនៅក្នុងផលិតកម្មចាមួយកន្លែងចាសំទោសនៅក្នុងកម្មវិធីមួយកន្លែងចានៅក្នុងនោះដែររូបរាងរបស់អ្នកនាងអោកសុគន្ធកញ្ញានៅពេលនេះគឺមិនធាត់ដូចមុននោះទេព្រោះថាពេលនេះរូបរាងចារបស់អ្នកនាងស្គមស្អាតដែលជារាងរបស់នាងពីមុនពេលដែលមិនទាន់មានផ្ទៃពោះចាទោះជាយ៉ាងណាក្តីក្រោយពីឃើញបែបនេះអ្នកនាងអោកសុគន្ធកញ្ញាទទួលបានពាក្យសរសើរពីមហាជនជាច្រើនចាព្រោះមិននឹកស្មានថាត្រឹមតែពេលដ៏ខ្លីសុគន្ធកញ្ញាយកបានរៀងស្គមពីមុនបានយ៉ាងលឿនបែបនេះចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទចាព័ត៌មានដែលមានចំណងជើងថាស្ទើរមិនជឿចាក្រោយសម្រាលកូន2ខែរៀងសុគន្ធកញ្ញាស្គមស្លីមជាងមុនស្អាតកប់ចាក្រោយបង្ហាញមុខជាសាធារណៈលើកដំបូងចាដែលនាងខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់នឹងទស្សនានៅពេលនេះផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណរាល់ការតាមដានស្ដាប់នឹងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសសូមអរគុណសូមគោរពលា